សង្គ្រាមថៃវាយបារាំងកាត់យកដីខ្មែរឆ្នាំ1941នៅក្នុងបរិយាកាសសង្គ្រាមលោកលើកទី2ខ្មែរឡាវនិងវៀតណាមកំពុងស្ថិតនៅក្រោមអាណាព្យាបាលរបស់បារាំងតែត្រឹមខែមិថុនាឆ្នាំ1940ប្រទេសបារាំងខ្លួនឯងដែលស្ថិតនៅទ្វីបអឺរ៉ុបក៏បានដួលរលំក្រោមកណ្ដាប់ដៃរបស់អាល្លឺម៉ង់ហើយបារាំងក៏ធ្លាក់ដៃ3ខែក្រោយមកគឺនៅខែកញ្ញាឆ្នាំ1940ដោយសាររងសម្ពាធពីជប៉ុននោះរដ្ឋការបារាំងនៅឥណ្ឌូចិនក៏បានយល់ព្រមឲ្យជប៉ុនដាក់មូលដ្ឋានទ័ពនៅភាគខាងជើងនៃឥណ្ឌូចិនឃើញបែបនោះថៃក៏លែងខ្លាចបារាំងហើយនៅចុងឆ្នាំ1940នេះដែរដោយសារមានជប៉ុនជាខ្នងបង្អែកថៃបានបង្ករឿងដើម្បីវាយប្រហារបារាំងដែលកំពុងគ្រប់គ្រងខ្មែរឡាវនិងវៀតណាមនៅចុងឆ្នាំ1940ថៃបានចាប់ផ្ដើមផ្លោងដាក់គ្នាជាមួយបារាំងរពេះរប៉ោះនៅតាមព្រំដែននៅក្នុងអំឡុងពេលនោះដែរទ័ពអាកាសរបស់ថៃដែលមានប្រៀបជាងទ័ពអាកាសបារាំងនោះបានមកទម្លាក់គ្រាប់បែកលើក្រុងនានារបស់ខ្មែរដូចជាក្រុងសិរីសោភ័ណក្រុងបាត់ដំបងក្រុងសៀមរាបនិងក្រុងភ្នំពេញជាដើមចំណែកនៅប្រទេសឡាវវិញយន្តហោះទ័ពអាកាសរបស់ថៃក៏បានហោះទៅទម្លាក់គ្រាប់បែកលើទីក្រុងវៀងច័ន្ទផងដែរនៅពេលនោះទ័ពអាកាសរបស់បារាំងក៏បានវាយប្រហារវិញដែរតែមិនសូវបានផលដោយទ័ពអាកាសរបស់ថៃនោះទេនៅក្នុងខណៈនោះលោកហ្សង់ដេគូជាអគ្គទេសាភិបាលបារាំងនៅឥណ្ឌូចិននោះបានលួចសរសើរទឹកដៃរបស់ទ័ពអាកាសថៃដែលបានវាយប្រហារចំគោលដៅតែតាមការពិតនៅកាលនោះមួយផ្នែកនៃប្រសិទ្ធភាពនៃការទម្លាក់គ្រាប់បែករបស់ទ័ពអាកាសថៃលើក្រុងនានារបស់ខ្មែរគឺថៃបានទទួលការជួយពីលោកប៉ុកគុណដែលជាខ្មែរកើតនៅភ្នំពេញនិងជាកូនចៅរបស់ជវាប៉ុកអតីតមន្ត្រីចំណិតព្រះរាជាក្នុងរាជវាំងខ្មែរលោកប៉ុកគុណគឺជាកូនប្រសាររបស់លោកឈុំអភ័យវង្សជាស្ដេចត្រាញ់ចុងក្រោយនៃខេត្តបាត់ដំបងដែលលោកបានទៅចុះចូលនឹងថៃហើយលោកប៉ុកគុណក៏ត្រូវជាបងប្អូនថ្លៃរបស់លោកខួងអភ័យវង្សដែលក្រោយមកទៀតក្លាយជានាយករដ្ឋមន្ត្រីរបស់ថៃគឺលោកប៉ុកគុណនេះឯងដែលជាអ្នកជួយគូសផែនទីឲ្យទ័ពអាកាសថៃមកទម្លាក់គ្រាប់បែកលើក្រុងនានារបស់ខ្មែរព្រោះតែលោកប៉ុកគុណកើតនៅស្រុកខ្មែរហើយលោកជាអ្នកស្គាល់ទីតាំងខ្មែរច្បាស់មកដល់ថ្ងៃទី5ខែមករាឆ្នាំ1941កងទ័ពជើងគោករបស់ថៃក៏បានបើកឆាកវាយប្រហារឈ្លានពានទឹកដីឥណ្ឌូចិនរបស់បារាំងពេញមុខដោយកងបូរផានិងកងឦសានរបស់ថៃបានលើកការឈ្លានពានមកលើទឹកដីឡាវនិងខ្មែរដែលព្រំដែននេះថៃធ្លាប់បានចុះសន្ធិសញ្ញាទទួលស្គាល់រួចមកហើយកាលពីឆ្នាំ1904និងឆ្នាំ1907នៅខាងប្រទេសឡាវកងទ័ពថៃបានវាយបំបាក់ទ័ពបារាំងបានយ៉ាងងាយចំណែកនៅខាងប្រទេសកម្ពុជាវិញកងទ័ពបារាំងបានតតាំងនឹងថៃមានប្រសិទ្ធភាពច្រើនជាងនៅខាងឡាវនៅថ្ងៃទី16ខែមករាឆ្នាំ1941កងទ័ពបារាំងបានបើកប្រតិបត្តិការវាយបកទៅលើកងទ័ពថៃវិញយ៉ាងខ្លាំងនៅភូមិយាងដង្គមនិងភូមិព្រាវដែលបច្ចុប្បន្ននេះវាគឺជាភូមិចំនួន2ស្ថិតនៅក្នុងឃុំអូបីជាន់ ខេត្តបន្ទាយមានជ័យចម្បាំងនៅភូមិយាងដង្គមនិងភូមិព្រាវនេះ គឺជាការច្បាំងគ្នា ដែលមានលក្ខណៈបង្ហូរឈាមខ្លាំងបំផុត រវាងកងទ័ពថៃ និងកងទ័ពបារាំងនៅពេញមួយសង្គ្រាមឆ្នាំ1941នេះ តែដោយសារខ្វះព័ត៌មានចារកម្មនិងខ្វះភាពស៊ីចង្វាក់គ្នានៃបញ្ជាការ កងទ័ពបារាំងក៏បានដកថយពីសមរភូមិនេះត្រឡប់មកវិញ ดูไปบอกปืนด้วยมันไม่ได้ทำเท่านั้นยิงมันเลย ไปดิขับไปเฮ้ยเฮ้ยเยี่ยมมากเยี่ยมมาก ថ្វីត្បិតតែបារាំងចាញ់ប្រៀបថៃ នៅខាងកងទ័ពជើងអាកាស និងខាងកងទ័ពជើងគោកតែនៅថ្ងៃទី17ខែមករាឆ្នាំ1941កងទ័ពជើងទឹករបស់បារាំងក៏បានបើកការវាយប្រហារលើទ័ពជើងទឹករបស់ថៃ នៅក្នុងចម្បាំងកោះឆាង ដែលនៅពេលនោះទ័ពជើងទឹករបស់បារាំងជាអ្នកឈ្នះដោយបានបាញ់ពន្លិច នាវាកងទ័ពជើងទឹករបស់ថៃចំនួន2ខណៈកងទ័ពជើងទឹករបស់បារាំងគ្មានការរងគ្រោះអ្វីទាំងអស់នៅពេលនោះដោយសារខ្លាចស្ថានភាពផ្អៀងទៅខាងបារាំងវិញនោះជប៉ុនដែលជាខ្នងបង្អែករបស់ថៃក៏បានសម្របសម្រួលឲ្យមានបទជប់បាញ់នៅថ្ងៃទី28ខែមករាឆ្នាំ1941ក្នុងទួនាទីជាអន្តរការីជប៉ុនបានសង្កត់បារាំងឲ្យប្រគល់ទឹកដីមួយចំនួនទៅឲ្យថៃ នៅប្រទេសកម្ពុជាជប៉ុនបានបង្ខំឲ្យបារាំងប្រគល់ទឹកដីខេត្តបាត់ដំបង និងខេត្តសៀមរាបមួយកំណត់ទៅឲ្យថៃ ស្រដៀងគ្នាដែរនៅប្រទេសឡាវជប៉ុនក៏បានបង្ខំឲ្យបារាំងប្រគល់ទឹកដីមួយចំនួនទៅឲ្យថៃដែលជាមិត្តរបស់ខ្លួនផងដែរជាតលយការនៅក្នុងសង្គ្រាមដើមឆ្នាំ1941នោះខាងបារាំងមានទាហានពលីចំនួន321នាក់បាត់ខ្លួនចំនួន178នាក់និងត្រូវថៃចាប់ខ្លួនចំនួន222នាក់រីឯខាងថៃវិញ មានទាហានជើងគោកស្លាប់ចំនួន54នាក់របួសចំនួន307នាក់ទាហានជើងទឹកស្លាប់ចំនួន41នាក់របួសចំនួន67នាក់ទាហានជើងអាកាសស្លាប់ចំនួន13នាក់ហើយទាហានថៃត្រូវបានបារាំងចាប់ខ្លួនមានចំនួន21នាក់